Drop it. ដោយសារមេរោគ COVID-19 រាតត្បាតខ្លាំងនៅថៃធ្វើឲ្យក្រុមការងារភិបជន The White Storm 3របស់គូហ្វូឈឹងនិងគូធីនលូវហៅយ៉ាងគួរត្រូវផ្អាកផែនការហើយសម្រាប់ចិត្តសាងសង់ឃុំជនជាតិថៃមួយឡើងមកថ្មីដើម្បីថតភិបជននេះនៅហុងកុងជំនួសវិញតាមព័ត៌មានឆាកភូមិជនជាតិថៃដែលសាងសង់និងចាយលុយផលិតប្រមាណ10លានដុល្លារហុងកុងស្មើនឹង1លាន2សែនដុល្លារដោយឧបករណ៍ផ្សេងៗគឺយកមកពីប្រទេសចិនដីគោកដើម្បីឲ្យរូបភាពភូមិមើលទៅដូចជាការពិតបំផុតផលិតករផលិតរឿង The White Storm 3ប្រចាំផលិតកម្ម Universe បានទទួលស្គាល់ថាភាពយន្តនេះមិនអាចទៅថតនៅប្រទេសថៃដែលធ្វើឲ្យផលិតកម្មខាតបង់ប្រាក់មិនតិចនោះទេតែលោកបដិសេធមិននិយាយអំពីចំនួន10លានដុល្លារហុងកុងដោយដែលព័ត៌មាននៅក្នុងស្រុកបានចុះផ្សាយនោះទេលោកថាយើងត្រូវកសាងភូមិជនជាតិថៃឡើងមកដែលចាំបាច់ត្រូវការប្រាក់ចំណាយយ៉ាងច្រើនខ្ញុំសូមមិននិយាយថាប៉ុន្មានគ្រាន់តែអាចនិយាយបានថាច្រើនខាងណាស់ជំរាបជូនផងដែរថាភាពយន្តនេះគឺនិយាយពីគិតកម្មរបស់ពួកលួតឆ្នាំញៀនហើយឈុតឆាកនៅក្នុងប្រទេសចិនដីគោកបានថតរួចរាល់នៅសល់តែឈុតឆាកនៅក្នុងប្រទេសថៃប៉ុណ្ណោះប៉ុន្តែដោយសារតែស្ថានភាពជំងឺ Covid-19 នៅក្នុងប្រទេសនេះមានសភាពធ្ងន់ធ្ងរទៅក្រុមផលិតសម្រាប់ចាត់ថតនៅហុងកុងជំនួសវិញ Drop it.